រាប់រយគ្រឿងត្រូវបានយកមកតាំងនៅទីនេះដើម្បីត្រៀមសម្ផតឲ្យប្រើប្រាស់នឹងការកសាងផ្លូវល្បឿនលឿនពីភ្នំពេញពីភ្នំពេញទៅក្រុងព្រះសីហនុបាទគ្រឿងចាក់ឡានរាប់រយគ្រឿងអស់ចិនក្រុមហ៊ុនចិនបាទនឹងបើកសពតថ្ងៃទី22នេះនៅពងស្ពឺបាទនេះជាគំរូផ្លូវលបឿនលឿនរបស់ខាងតែយើងមកថតមុននេះជាជំរាលផ្លូវមានសួនច្បារមានអីល្អគេដែរស្អាតបាទអរគុណច្រើនសម្រាប់ការទស្សនាបាទហើយខ្ញុំនឹងថតកន្លែងផ្សេងផ្សេងទៀតឲ្យមើលច្រើនទៀតបាទសុដឡាឡានច្រើនណាស់រាប់រយគ្រឿងអានេះថតអត់តាន់អស់ថតតែគ្រឿងចាស់ចាំដើរទៅខាងជាហៀងខាងនោះទៀតឃើញច្រើនទៀតសើ brand របស់ចិនមាន Sunny មាន Volvo មាន XCMG មាន Sakman សត្វថ្មីថ្មីទាំងអស់គ្រឿងចាស់របស់គាត់នេះយកមកមានផ្សាំងសងផ្លូវលបឿនលឿនណាមនុស្សឡាននោះត្រៀមត្រារាប់រយគ្រឿងអានេះយើងមើលពីមុខហើយយើងឃើញមជួរតែទៀតពត់ជាក់ស្ដែងគឺពីជួរនៅខាងក្រោយមជួរទៀតច្រើនឡានតែ brand Photon ហើយនឹង Sharkman នេះខ្ញុំមើលពីនេះថាឃើញច្បាស់ឃើញច្រើនមកអស់រាប់រយគ្រឿងទៀតត្រាមែននៃថយរបស់ឡានកូនឡានក្មេងលេងណាអានេះពិតប្រាកដរាប់រយគ្រឿងព្រឹត្តិការណ៍ដ៏ធំអស្ចារ្យដែលសុខខ្មែរយើងមិនធ្លាប់ឃើញដែរនេះគ្រឿងចាក់នេះច្រើនណាស់ត្រៀមធ្វើធ្វើលឿននេះអានោះជាគម្រោងផ្លូវលឿនលឿនហើយធ្វើសាងសង់អត់ទាន់ហើយតែត្រៀមនឹងសម្ពោធដែរថ្ងៃទី22នេះដែរនៅខេត្តកំពង់ស្ពឺបាទកំពង់ស្ពឺគេនឹងរៀបដាក់ចំសម្ពោធក្នុងថ្ងៃទី24នេះបាទអរគុណច្រើនបាទសម្រាប់ទៀតបាទ